ព័ត៌មានអាប់ដេតជាមួយនឹងលោកព្រឹទ្ធសុវត្ថិនៅពេលដែលគាត់បានទៅដើរកំសាន្តនៅឯបាក្នុងប្រតិកម្មជាយើងបាមានប្រជាជនជាច្រើនបាមើលលោកបាសឹងតែគ្រប់គ្នាដោយសារតែបាអាយុច្រើនក៏ពិតមែនតែរូបសម្ផស្សនៅខាងក្រៅរបស់លោកព្រឹទ្ធសុវត្ថិពិតជាសង្ហាខ្លាំងមែនតែនដែលធ្វើឲ្យអ្នកគ្រប់គ្រងបាភ្លឹកជាមួយនឹងរូបភាពបានៅឯព្រៃភ្នំបាពេលទៅដើរលេងកំសាន្តបាទចង់រីរាយទស្សនាបាទកំសាន្តស្ដាប់ទាំងអស់គ្នាជាមួយនឹងលោកព្រឹទ្ធសុវត្ថិផងដែរព្រមពេញកំពូលត្រាចម្រៀងលោកព្រឹទ្ធសុវត្ថិទោះបីជាមានអាយុច្រើនក្តីក៏ប្រជាប្រិយភាពរបស់លោកនៅតែខ្លាំងដដែលជាពិសេសនោះតែងតែឃើញមុខជានិច្ចនៅក្នុងកម្មវិធីរំដាប់ប្រទេសមិនត្រឹមតែប៉ុណ្ណោះបាននិយាយពីសម្រស់របស់តារារូបនេះវិញក៏មិនអន់ដែរគឺនៅតែសង្ហាដូចជាមិនសូវមានការផ្លាស់ប្ដូរប៉ុន្មានមិនចាញ់កូនកូនរបស់លោកឡើយជាក់ស្ដែងនៅក្នុងបណ្ដាញសង្គមរបស់ Fan លោកបានបង្ហោះរូបភាពចំនួន2សន្លឹកដែលមើលទៅលោកនៅតែមានមុខមាត់និងរូបរាងសង្ហាដដែលតែអ្វីដែលពិសេសនោះគឺអ្នកគ្រប់គ្រងនៅចិត្តងាកមកមើលលោកគ្រប់គ្រប់គ្នាតែម្ដងមិនត្រឹមតែប៉ុណ្ណោះអ្នកគ្រប់គ្រងបានគិតថាលោកនៅមានរូបសម្រស់ស្រស់ស្អាតដដែលទោះបីជាកូនកូនរបស់លោកពេញកំឡោះអស់ហើយក្ដីបើចឹងរូបសម្ផស្សរបស់លោកព្រឹទ្ធសុវត្ថិគឺមិនចាញ់បាទកូនកូនប៉ុន្មាននោះទេបាទទាំងមុខមាត់បាទរូបរាងបាទសង្ហាខ្លាំងមែនតែនដែលធ្វើឲ្យទស្សនិកជនដែលទៅទស្សនានៅក្នុងបាទទឹកជ្រោះផងដែរដែលមើលលោកបាទសឹងតែគ្រប់តែគ្នាបាទចឹងឲ្យខ្ញុំសូមបញ្ចប់រឿងមួយនេះផងដែរចូលរួម Like Share Comment ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗផងដែរ